trong ban Vichea mình đất khiêng sự khắc tú ai cái tết chung người tượng nôm phải nâng cờ pính nay mình ti sầm rạp chia báo vật tận Vichea ngày ní đá trong lực la ngọc pi thà tá hemoglobin A1C cứ chia với hai ta miền sara sầm khăn đai được tết đai nhẹ chung người tượng nôm phải cút đằng hemoglobin A1C cứ chỉ cát vượt tết chiếm không ca cầm nát bạ đầy man mà chung một phía cầm rật chiết score không chiếm không rồi dẹp pel pi từ 3 khai trong cõi hai các vượt test hemoglobin A1C cứ đầm bay cầm nát rốt vinh cháy nơi chung người tượng nôm phải cầm nát cô đaiในการchia bá nâng ở đăng piประสิทธิภาพในการchia bá chung người tượng nôm phải phòng đại ta cầm rật hemoglobin A1C ប៉ុណ្ណាដែលចាត់ទុកថាជាអ្នកជំងឺទឹកនោមផ្អែមហើយប៉ុណ្ណាដែលចាត់ទុកថាជាអ្នកធម្មតាជាទូទៅកម្រិត hemoglobin A1C សម្រាប់មនុស្សធម្មតាដែលមិនមានជំងឺទឹកនោមផ្អែមនោះគឺស្ថិតនៅក្រោម 5.7% ចំណែកឯអ្នកជំងឺទឹកនោមផ្អែមវិញ hemoglobin A1C ត្រូវធំជាងឬស្មើ 6.5% រីឯអ្នកដែលស្ថិតនៅចន្លោះ 5.7 ទៅ 6.4% មានន័យថាគាត់នឹងប្រឈមមុខខ្ពស់ក្នុងការកើតជំងឺទឹកនោមផ្អែមតើពេលណាដែលយើងត្រូវធ្វើតេស្ត hemoglobin A1C ហើយ hemoglobin A1C ត្រូវតាមដានយ៉ាងដូចម្តេចចំពោះអ្នកជំងឺទឹកនោមផ្អែមជាទូទៅអ្នកដែលមានកម្រិត hemoglobin A1C ក្រោម 5.7% គឺគាត់ត្រូវធ្វើតេស្តឡើងវិញក្នុងរយៈពេលរៀងរាល់ 3 ឆ្នាំម្ដងរីឯអ្នកដែលមានកម្រិត hemoglobin A1C ចន្លោះពី 5.7 ទៅ 6.4% អ្នកនោះត្រូវធ្វើតេស្ត hemoglobin A1C ឡើងវិញរៀងរាល់1ឆ្នាំម្ដងហើយសម្រាប់អ្នកជំងឺទឹកនោមផ្អែមវិញប្រសិនបើគាត់ទើបតែនឹងដឹងថាគាត់មានជំងឺទឹកនោមផ្អែមហើយទើបតែនឹងទទួលការព្យាបាលនោះ hemoglobin A1C ត្រូវធ្វើតេស្តរៀងរាល់ 3 ខែម្ដងឬក៏អ្នកជំងឺទឹកនោមផ្អែមដែលមិនបានគ្រប់គ្រងជាតិស្ករឲ្យបានល្អនោះទេ hemoglobin A1C ត្រូវធ្វើតេស្តរៀងរាល់ 3 ខែម្ដងដូចគ្នាចំណែកឯអ្នកជំងឺទឹកនោមផ្អែមដែលគ្រប់គ្រងជាតិស្ករបានល្អ hemoglobin A1C ត្រូវតេស្តរៀងរាល់ 6 ខែម្ដងតើកម្រិត hemoglobin A1C ប៉ុណ្ណាដែលជាគោលដៅក្នុងការព្យាបាលជំងឺទឹកនោមផ្អែមជាទូទៅជំងឺទឹកនោមផ្អែមយើងត្រូវកំណត់គោលដៅនៃការព្យាបាលឲ្យបានត្រឹមត្រូវក្នុងគោលបំណងទប់ស្កាត់ការវិវត្តទៅរកផលវិបាកផ្សេងៗនៃជំងឺនេះហើយកម្រិត hemoglobin A1C ដែលជាគោលដៅនៃការព្យាបាលគឺត្រូវស្ថិតនៅក្រោម 7% ប៉ុន្តែវាអាចប្រែប្រួលទៅតាមស្ថានភាពរបស់អ្នកជំងឺម្នាក់ៗឧទាហរណ៍ប្រសិនបើគាត់មានអាយុតិចមិនប្រឈមមុខនឹងការចុះជាតិស្ករនោះទេហើយមិនមានផលវិបាកទាក់ទងទៅនឹងជំងឺបេះដូងសរសៃឈាមឬក៏តម្រងនោមនោះទេកម្រិត hemoglobin A1C របស់គាត់អាចស្ថិតនៅ 6.5% ប៉ុន្តែក្នុងករណីអ្នកជំងឺដែលប្រឈមមុខនឹងការចុះជាតិស្ករហើយគាត់មានអាយុច្រើនគប់ផ្សំជាមួយនឹងផលវិបាកទៅលើសរសៃឈាមបេះដូងឬក៏តម្រងនោមនោះ hemoglobin A1C គាត់ត្រូវស្ថិតនៅជុំវិញ 7.5% តើពេលណាដែលកម្រិត hemoglobin A1C មិនអាចយកជាការក្នុងការធ្វើរោគវិនិច្ឆ័យក៏ដូចជាការតាមដាននៃការព្យាបាលបានក្នុងករណីដែលកម្រិត hemoglobin A1C មិនអាចយកជាការក្នុងការតាមដាននិងធ្វើរោគវិនិច្ឆ័យបានមានដូចជាក្នុងករណីអ្នកជំងឺដែលខ្វះឈាមអ្នកជំងឺដែលមានជំងឺគ្រាប់ឈាមដូចជា thalassemia អ្នកជំងឺដែលមានបញ្ហាខ្សោយតម្រងនោមឬក៏លាងឈាមអ្នកជំងឺដែលមានបញ្ហាហូរឈាមឬក៏អ្នកដែលបញ្ចូលឈាមនិងអ្នកដែលប្រើប្រាស់ថ្នាំចាក់ដំឡើងគ្រាប់ឈាមជាដើមស្ត្រីដែលមានផ្ទៃពោះក្នុងកំឡុងពេលត្រីមាសទី 2 និងទី 3 ដូចនេះការតាមដាននៃការព្យាបាលគឺយើងពឹងផ្អែកទៅលើការតេស្តមើលជាតិស្ករនៅក្នុងឈាមសរុបមក hemoglobin A1C មានសារៈសំខាន់ណាស់ហើយអ្នកជំងឺទឹកនោមផ្អែមគ្រប់គ្នាត្រូវដឹងថាតើ hemoglobin A1C ជាអ្វីពីព្រោះ hemoglobin A1C គឺអាចឲ្យគ្រូពេទ្យកំណត់នៅការព្យាបាលក៏ដូចជាឲ្យអ្នកជំងឺខ្លួនឯងផ្ទាល់ដឹងថាតើការព្យាបាលរបស់គាត់ត្រឹមត្រូវនឹងដល់គោលដៅដែរឬទេ